បាទសួស្តីបងបងតែងតែនិយមគ្រប់គ្រងលើវិស័យបាល់ទាត់ក៏ដូចជាបងបងដែលជា fan របស់ Real Madrid ជំនាញនេះឃើញថា Real Madrid ធ្វើបានល្អមែនទែនសម្រាប់នៅក្នុងការប្រកួតជួបគ្នារវាងជូម៉ាទូសនៅក្នុងវគ្គ16ក្រុមចុងក្រោយរបស់ក្លឹប FIFA World Cup នេះបានទម្លាក់ក្រុមជូម៉ាទូសនៅក្នុងលទ្ធផល1-0ក៏រំកិលខ្លួនឡើងទៅវគ្គ8ក្រុមចុងក្រោយនៅក្នុងក្លឹប FIFA World Cup ឃើញថា fan fan របស់ Real Madrid ពិតជាមានស្នាមញញឹមជាច្រើនមែនទែននៅក្នុងព្រឹត្តិការណ៍យប់មិញនេះសម្រាប់បងបងដែលអត់មាន website លេងក៏ដូចជា website ដែលមានហាងឆេងខ្ពស់បងបងអាច chat មក admin តាមរយៈ Telegram ខាងក្រៅខាងលើដែល admin ដាក់នៅក្នុង caption ក៏ដូចជា join channel ឬក៏ក្រុម VIP បងបង admin ក៏មានដៃគូសហការជាមួយនឹង website K9 Win ដែលមានទំនុកចិត្តខ្ពស់ហើយក៏មានហាងឆេងខ្ពស់ផងដែរបងបងការដកដាក់ប្រាក់គឺរហ័សតន់ចិត្តតែម្ដងបងបងអាច chat មក admin តាមរយៈ Telegram ផ្ទាល់ក៏ដូចជា add ចូល channel ក៏ដូចជា chat ចូល page ក៏ admin ផ្លូវការរបស់ admin ដែរហើយសម្រាប់យប់នេះ admin ក៏មានគូពិសេសពិសេសឬក៏ជាបងសុបដើម្បីចែកជូនបងប្អូនលេងកម្សាន្ត។